បងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាចុំយ៉ាក់ការកាត់ទម្លាយមានគេប្រោហ្វេសប៊ុករបស់អ្នកនាងស៊ូវិសាឆាបតៅខ្ចីលុយខ្លួនចំនួនរហូតដល់ទៅដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរាវក្រោយពេលអ្នកនាងស៊ូវិសាត្រូវបានគេហិច្យក account <coughs> Facebook របស់ខ្លួនក៏ដូចជាស្វាមីរបស់អ្នកនាងស៊ូវិសាបានចេញសារជាប្រញាប់និងបញ្ជាក់ច្បាស់ច្បាស់ថា account Facebook របស់ភេទយេរបស់ខ្លួន ត្រូវបានចំណាមកថោកស្ទៀបហិតយត់ទៅប្រើសូមប្រជម្រិតតាមដានទាំងអស់គ្នាតែអ្នកនាងកាកាបានជួបប្រទេសជាមួយនឹងអ្នកយក account Facebook របស់អ្នកនាង Suvisa យកទៅឆាតក៏ដូចជាតេកតងជាមួយនឹងអ្នកនាងកាកាដើម្បីខ្ជិលលុចំនួនប៉ុណ្ណានោះសូមប្រជម្រិតតាមដានទាំងអស់គ្នាជាមួយនឹងអត្តបត្រព័ត៌មាននឹងខ្ញុំទាំងអស់គ្នាតែ complex ក្នុងការជួយ subscribe នឹងណាយដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងលម្អិតពី channel យកខ្ញុំផងដែរ រាជមត្តនិលិមនាសង្គម Facebook ប្រហែលជាស្គាល់រួចមកហើយអំពីកាការណូដោយលາຍការពីពេលថ្មីថ្មីនេះបើយោងតាមប្រព័ន្ធ Facebook របស់នានាងកាការ KH បានទម្លាយរឿងមួយនេះថាសូមប្រងប្រយ័ត្នទាំងអស់គ្នាដែលមានស្គាល់កញ្ញាក៏សំទោក៏ដូចជាអ្នកនាងស៊ូវីសាអ្នកទាំងអស់គ្នា account គេហិចហើយអ្នក អើយចង់បោកអ្នកណាមកបោកយើងរឿងអីហេតុអីបានត្រូវមកខ្ចីលុយ1000ដុល្លារអត់បោកគ្រាប់ភ្នែកមើលទីអីគ្រាន់តែនិយាយមកដឹងថាមិនមែនแฟนរបស់ស៊ូវីសាបាត់ហើយគឺប្រហែលជាគិតថាស៊ូវីសាក្ររហាមហើយមើលទៅបដូរជំនាញចេញទៅមកសួរខ្ញុំទៀតហេខើនអីគ្មាន ចាគ្នានឹងការ៉េមចេកពេលលោកចៅនឹកឃើញថាខ្លួនឯងនិយាយខុសបច្ចេកទេសខូច ABA ធ្វើតាមចាផ្ញើតាម ABA បាត់ account ចោលប្រុសខ្លាចខ្លួនឯងខាងពេកហៅឥឡូវអាណិតណាស់ចាំខ្ញុំផ្ញើឲ្យ20ដុល្លារតាមលេខ ABA ជីះឡានក្រុងត្រឡប់តរោ ម៉ែតើឯស្រុកវិញណាអ្នកនាងស៊ូវីសាបានរៀបរាប់អំពីរឿងរារាំរបស់ជនណាមើងបានហែកយក account Facebook របស់អ្នកនាងស៊ូវីសារួចហើយយកមកឆាតចូល page របស់អ្នកនាងកាការ KH បានសុំខ្ចីលុយ1000ដុល្លារដោយប្រើពាក្យថាសួស្តីបងក្នុង ABA បងមានលុយអត់ខ្ញុំសុំខ្ចី1000ដុល្លារសិនត្រូវបានបញ្ជាក់ថា account របស់ខ្លួន គ kind of no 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 ឺខូចគឺมันអាចប្រើបាននេះបើតាមការបញ្ជាក់របស់អ្នកនាងស៊ូចាអ្នកនាងកាកាខេហិចផងដែរអ្នកនាងកាកាខេហិចបានបញ្ជាក់ថាខ្លួនมันអាចចាញ់បោកងាយងាយបានទេពីព្រោះអ្នកនាងស៊ូវិសាมันមិនក្ររោហាមអត់លុយទេគឺគាត់កំពុងតែคลายជាអ្នកលក់ផលិតផលដល់3ឈ្មោះក៏ដូចជាអ្នកចំនួនដល់ច្រើនមុខមានលុយពេញពេញក្នុងដៃទៅហើយចាដូចឆ្នាំតបព័ត៌មានតេតោងតឹងរឿងរាវនេះគឺមានតែប៉ុណ្ណឹង ហើយមកទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី channel យើងខ្ញុំទៀតទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃសូមប្រិយមិត្តជួយ subscribe នឹង like សូមអរគុណនិងសូមគោរពលា